នៅក្នុងវាស្មៅពណ៌មាសដ៏ស្រស់ស្អាតក្រុមព្រះអាទិត្យដ៏ចែងចាំងអេនរីករាយរដូវក្តៅបានឈានមកដល់ស្មៅដ៏ស្រស់ស្អាតភ្លឺចែងចាំងពណ៌មាសខ្យល់បក់ត្រសៀកស្លឹកឈើបន្លឺសំឡេងរៀងរាងសត្វអរីកំពុងច្រៀងយ៉ាងរីករាយវាច្រៀងខ្លាំងដោយមោទនភាពស្លាបរបស់វាភ្លឺចែងចាំងនៅក្នុងពន្លឺព្រះអាទិត្យអរីស្រែកច្រៀងហាអូថ្ងៃនេះដ៏ស្រស់ស្អាតព្រះអាទិត្យកំពុងរះហើយពិភពលោកនេះជារបស់ខ្ញុំនៅខាងក្រោមមានក្រុមស្រមោចដើរជាជួរវែងនិងមានសណ្ដាប់ធ្នាប់កំពុងធ្វើការស្រមោចនីមួយកំពុងជញ្ជូនស្បៀងគ្រាប់អង្ករធំជាងខ្លួនវាទៅទៀតមួយជំហានម្ដងពួកវាបានធ្វើដំណើរដោយការតាំងចិត្តឆ្ពោះទៅកាន់សម្បុករបស់ពួកវាមិនបានច្រៀងទេហើយពួកវាមិនបានសម្រាកទេពួកវាកំពុងធ្វើការពីព្រោះពួកវាដឹងថានឹងមានអ្វីមួយកើតឡើងដែលសត្វអរីមិនដឹងរដូវក្តៅមិនស្ថិតស្ថេរជារៀងរហូតទេស្រមោចមួយក្បាលបានឈប់ហើយសម្លឹងមើលសត្វអរីកំពុងរាំច្រៀងដ៏រីករាយមិត្តអើយស្រមោចស្រែកយ៉ាងស្រទន់ឯងគួរតែប្រមូលអាហាររដូវវស្សានឹងមកដល់ហើយប៉ុន្តែសត្វអរីគ្រាន់តែសើចហើយហើរលេងយ៉ាងសប្បាយរីឆ្លើយហេតុអីត្រូវបារម្ភពីថ្ងៃស្អែកព្រះអាទិត្យភ្លឺចែងចាំងហើយអាហារមានគ្រប់ទីកន្លែងស្រមោចបានសម្លឹងមើលរីដោយក្តីបារម្ភប៉ុន្តែនៅតែបន្តការងាររបស់ខ្លួនប្រមូលគ្រាប់ធនជាតិម្ដងមួយគ្រាប់ដាក់ក្នុងសម្បុករបស់ពួកវាពីមួយថ្ងៃទៅមួយថ្ងៃនៅក្រោមពន្លឺព្រះអាទិត្យខណៈពេលដែលសត្វអរីកំពុងច្រៀងព្រះអាទិត្យបានលិចយឺតរាល់ល្ងាចខ្យល់បក់ក៏បានផ្លាស់ប្ដូរធ្លាក់មកកាន់តែខ្លាំងពពកចាប់ផ្ដើមប្រមូលផ្ដុំយ៉ាងណាក៏ដោយសត្វអរីនៅតែបន្តច្រៀងទោះជាយ៉ាងណាក៏ដោយស្រមោចបន្តធ្វើការមេឃងងឹតផ្គរលាន់បន្លឺសំឡេងក្រឹមមេឃចាប់ភ្លើងភ្លៀងដំណក់ទឹកភ្លៀងដំបងបានធ្លាក់ពីលើមេឃវាស្មៅស្ងួតបានផ្លាស់ប្ដូរភ្លាមភ្លៀងធ្លាក់យ៉ាងខ្លាំងស្មៅបានអោនទាបនៅក្រោមទម្ងន់ទឹកដាក់គ្រប់ទីកន្លែងសត្វអរីបានព្យាយាមហោះហើរប៉ុន្តែភ្លៀងបន្តធ្វើឲ្យពិបាករកចំណីរៃហើរស្វែងរកចំណីប៉ុន្តែរកមិនបានដោយសារគ្រាប់អង្ករបានលិចបាត់រុក្ខជាតិត្រូវបានជន់លិចពិភពលោកបានផ្លាស់ប្ដូរត្រជាក់សើមទន្ទឹមនឹងនេះនៅខាងក្រោមដីក្នុងផ្លូវរួមក្រោមដីដ៏កក់កៅស្រមោចមានសុវត្ថិភាពស្បៀងរបស់ស្រមោចរៀបទុកដាក់យ៉ាងត្រឹមត្រូវចំណែកឯសត្វអរីមិនបានត្រៀមអ្វីទាំងអស់ថ្ងៃបានកន្លងទៅភ្លៀងមិនបានឈប់ទេសត្វអរីកាន់តែអស់កម្លាំងខ្សោយទៅក្រពែបានស្រែកថ្ងោនដោយខៀបអត់ឃ្លាននៃទីបញ្ចប់រីអស់សង្ឃឹមរីបានហើរទៅរកសម្បុកស្រមោចវាអោនក្បាលចុះនៃច្រកចូលរូងស្រមោចគាត់និយាយយ៉ាងស្រទន់សំឡេងរបស់គាត់ញ័រមិត្តសម្លាញ់របស់ខ្ញុំមិនមានអ្វីត្រូវពឹងពាក់ទៀតហើយភ្លៀងធ្លាក់យ៉ាងខ្លាំងហើយខ្ញុំរកចំណីមិនឃើញខ្ញុំមកសុំខ្ចីអង្ករពេលរដូវប្រាំងមកដល់ខ្ញុំសន្យាថានឹងសងឯងវិញសូមមេត្តាអាណិតខ្ញុំផងនៅក្នុងសម្បុកស្រមោចមានស្រមោចប្រមូលគ្នាផ្ដាំខ្លះជ្រុនចិញ្ចើមម្នាក់សឹបថាគាត់ច្រៀងសប្បាយពេលយើងធ្វើការម្នាក់ទៀតនិយាយថាគាត់សោយពេលយើងប្រាប់គាត់ប៉ុន្តែអ្នកដឹកនាំស្រមោចបានដាតចុកមុខហើយមើលរីកំពុងស្រែកឃ្លានបានធ្វើឲ្យគាត់រំជួលចិត្តអ្នកដឹកនាំស្រមោចបាននិយាយខ្ញុំអាចជួយបានខ្លះប៉ុន្តែសេចក្តីសប្បុរសរបស់យើងក៏មានដែនកត់ដែរអ្នកដឹកនាំស្រមោចងាកទៅរកក្រុមរបស់ខ្លួនយើងបានរៀបចំអាហារយ៉ាងល្អយើងមានអាហារគ្រប់គ្រាន់យើងត្រូវជួយគាត់ស្រមោចងក់ក្បាលពួកវាជញ្ជូនអង្ករជូនទៅសត្វអរីស្រក់ទឹកញ៉ៃឯងពិតទីជួយខ្ញុំមែនឬអ្នកដឹកនាំស្រមោចឆ្លើយយ៉ាងស្រទន់បាទប៉ុន្តែពេលរដូវប្រាំងមកដល់ឯងត្រូវរៀបចំស្បៀងសងមកវិញនិងត្រៀមសម្រាប់រដូវវស្សាមកដល់សត្វអរីបានអោនក្បាលដោយក្តីគោរពគាត់សន្យាថាខ្ញុំនឹងសងវិញស្រមោចបានអនុញ្ញាតឲ្យសត្វអរីសម្រាកនៅជិតច្រកជន់សម្បុករបស់ខ្លួនដែលទីនោះមានភាពកក់កៅនិងមានសុវត្ថិភាពពីភ្លៀងជាលើកដំបូងពីរយៈពេលជាច្រើនខែសត្វអរីមិនបានច្រៀងទីគាត់ចងចាំអ្នកណែនាំរបស់ស្រមោចគាត់សប្បាយចិត្តចំពោះសេចក្តីសប្បុរសដែលគាត់ទើបតែទទួលបានភ្លៀងចាប់ផ្ដើមរែងម្ដងបន្តិចស្រក់ចូលយឺតពពកចាប់ផ្ដើមស្រស់ឡើងម្ដងបន្តិចកាំរស្មីព្រះអាទិត្យជះចូលមកផែនដីរដូវប្រាំងបានវិលត្រឡប់មកវិញភ្នំពណ៌ថៅស្រស់ស្អាតបានដុះឡើងវាស្មៅបានភ្លុយចែងចាំងម្ដងទៀតលើកនេះសត្វអរីមិនបានខ្ចោយវ៉ានមួយថ្ងៃណាទេវាហាយទៅជាមួយស្រមោចវាលើកអ្វីដែលគាត់អាចធ្វើបានគាត់ប្រមូលគ្រាប់ពូជហើយនៅពេលដែលគាត់ធ្វើការគាត់ច្រៀងមិនមែនដោយមិនប្រុងប្រយ័ត្នទេប៉ុន្តែដោយរីករាយធ្វើការថ្ងៃនេះច្រៀងថ្ងៃស្អែកគាត់សោយស្រមោចញញឹមគាត់បានរៀនសូត្រហើយពួកគេបានបង្ហាញពីការអាណិតអាសូរដូច្នេះនៅក្នុងវាស្មៅពណ៌មាសដ៏ស្រស់ស្អាតបានដុះឡើងការទទួលខុសត្រូវនិងសេចក្តីសប្បុរស
ជាប្រាជ្ញាក្នុងការរៀបចំសម្រាប់ថ្ងៃស្អែកហើយវាជាសេចក្តីថ្លៃថ្នូរនៅក្នុងការជួយអ្នកណាម្នាក់ដែលខ្វះការនៅថ្ងៃនេះហើយនៅពេលដែលប្រឹងប្រែងនឹងការអាណិតអាសូរនៅជាមួយគ្នារូបគេរីកចម្រើន